សួស្តីណាស់ណាចូលខ្ញុំម្ដងទៀតហើយហើយដែលខ្ញុំនឹងប្រាប់អ្នកគ្នាពីរបៀបដាក់ control រត់ហ្នឹងហើយហើយអ្នកគ្នាក៏ចុចចូលកន្លែងដៃ game នេះមក OK ហើយអ្នកគ្នាចុចចូលកន្លែងហ្នឹងហើយអ្នកគ្នាសូមចុចចូលកន្លែងដូចងាកលើកន្លែង setting ហ្នឹងហើយអ្នកគ្នាយក add អាទី3ហ្នឹងមកហ្នឹងហើយយ៉ាងវានឹងលោតឲ្យហើយអ្នកគ្នាអាចស្រែកនេះបានហើយអឺមួយទៀតខ្ញុំនឹងប្រាប់អ្នកគ្នាពីរបៀប fix fix Minecraft Pojav Launcher 1.21អឺ1.21.4ថ្ងៃកុំឲ្យវាលោតចេញឬក៏ខ្មៅហ្នឹងហើយឲ្យយើងចូលលេងបានហ្នឹងហើយជាដំបូងអ្នកគ្នាគ្រាន់ចូល copy កូដដែលខ្ញុំដាក់ចូលកន្លែង comment ហ្នឹងមកអាអ្នកគ្នាអាច copy យកមកហើយអ្នកគ្នាចូលកន្លែងអាចចុច3ខាងលើហ្នឹងមកហើយអ្នកគ្នាចុចអាកន្លែងទី3មកនេះ Java ហ្នឹងមកហើយអ្នកគ្នាយកទី2មកហើយអ្នកគ្នាpaste ចូលទៅបានហើយហើយអ្នកគ្នាអាចចូលលេងបានធម្មតាហ្នឹងហើយហ្នឹងហើយអ្នកគ្នាជួបខ្ញុំនៅវីដេអូក្រោយ bye bye អ្នកគ្នាខ្ញុំមានអ្វីថ្មីខ្ញុំនឹងចែកអ្នកគ្នាទៀត។